นำใส่สะอาดเนี่ยโยมอันนี้ดักปูนมุกโจลนี่เลยแล้วยังดักเลียเวียหมดให้มาดึงเมียโอ้ใส่สะอาดนะอันนั้นคือทนำใส่สะอาดเนี่ยโยมเนี่ยนะตระการใส่อ้อยสะอาดเนื้อทัดเทดูจะอยู่ดับประมูลดับเปิลเลยนี่ยังเป็นทนำใส่สะอาดเนี่ยโยมเวียมีปัวอย่างเงี้ยโยมสบายนะเวียมีปัวดูจะโดยขี้เนี่ยมันđánh mía rồi tôm su mà ở rít thom mới mà ở nhiều màn đằng màนี่โยมโอ้วิสานนะเสียงอยู่บนธรรมานึกไอ้ปลาบุญมกจะได้เจ็ดสัตว์ด้วยขี้เนี่ยต่างอ๋อแต่มาชนะนั้นสัตว์พลึงไอ้เนี่ยโยมเคยเนี่ยนี่ทำใส่สะอาดมาหมกเตียดเรื่องต่างไงสะอาดสัตว์นี่นำใส่สะอาดมาหมกเตียดเนี่ยโยมโอ้สอใส่ยังโดยเคต่างเอาเรื่องต่างไงต่างเอาต่างมุ้ยแต่มาดึงเมียเนี่ยโยมเอ้ยนี่ยังจูบหายมาดึงเมียในบ้านชานกรอนมาดึงเมียนี่คือจะนำได้ฟูเอาใส่สะอาดvì miền buồn mục miền nhiều smart nhiều prey nhiều sọc dương năng nhiều phùm đó hay năng đầm ở đây miền mục rư vía cứ đôi làm miệt chứ đó lương từng ngày anh ấy rư cô vì tọp màu pì đầm càng lớn đấy cứ anh ấy chập đầm rư anh ấy slug vì nhiều bỏ mà đánh miệtโอ้ใส่สะอาดนะอันนั้นคือทนำใส่สะอาดเนี่ยโยมเนี่ยนะตระการใส่อ้อยสะอาดเนื้อทัดเทดูจะอยู่ดับประมูลดับเปิลเลยนี่ยังเป็นทนำใส่สะอาดเนี่ยโยมอันมาโยกบ้านแต่มองใช้ปรุงน่ากัดเดินตรายเลยโอ้เดินตรายเลยปราบไงเนี่ยเนี่ยลูกตามันเกินจังคลั่งเลยดูลองสีจังดัดใบดัดเกลือดีโอ้ดัดจับตาเจ้าเตอร์บาครั้งเลยก็เรื่องสะอาดอย่างนี้อันนี้คือมันđánh míaอย่างนี้ผมบอกเลยมือดาวมีสลักไปสลักดาวมีคือสลักไปเวียดดอกมันชูขึ้นนี่จังไงบกขึ้นนี่จังไงบกขึ้นนี่จังไอ้ตันนุ่งโดยตันนุ่งจะอังไตรกรังอย่างนี้นะนี่นี่สลักบอดดาวมันđánh míaอันนี้คือทนำใส่สะอาดไงกรบมุกว่าทำมาในควายทำมันđánh míaอะไรบ้านกรบมุกตั้งมันđánh míaนี่หายตัวนำใส่สะอาดเจียบใส่โยมได้เติบแต่สำราญโกนนั่นสำราญโกนโฮบอันนั้นเต๋อโยอันนั้นเต๋อสงอโฮบเต๋อดามโยสปัดนี่โยมตูมาจุดตรงนอดามโยสปัดจีดามใส่ซาดโยมโปนี่คือน้องครูนำลงมาเพื่อนำใส่สะอาดvì thì dụ ca rồi bỏ mình nuôi quấn và sân chỉ nhiệt nhôm mà dụ bạ hà sập rồi có hốc sập nhôm và xa nam xài xa đi tầm mà năng nó sạch nhôm được nơi và mùi tận đọc mình lư rồi luôn class anนี่คือนำมาหมกได้จิตนำบุกแต่ได้ตัวนำใส่สะอาดที่ใส่เนี่ยได้ตัวแต่สำราญโคนหนึ่งtrong hộp trong năm mai năm sạch nó hộp từ
ហើយបើគាត់ថាសាច់វាវិញក៏មើលគ្រូឆ្នាំយកឲ្យមើលសាច់វាស្អាតណាពណ៌វាមានពណ៌អីខ្ញុំស្មានហ្នឹងវាមានពណ៌ដូចគ្នានឹងមិនដេញមាសមើលសុំស៊ូមកឲ្យរីកធំមើលឲ្យញោមបានដឹងមកនេះញោមពណ៌វាស្អាតណាស់ស្តៀងជីវរអាត្មាហ្នឹងហើយប្រើ4មុខតែជាសាច់ដូចគ្នាទាំងអស់តែមួយឆ្នាំងហ្នឹងសាច់ភ្លឹងហើយអាត្មាសូមបញ្ជាក់ញាតិញោមថាអញ្ចេះមករយៈពេលនេះអាត្មានឹងឈប់សម្រាកចែកថ្នាំបុរាណខ្មែរហើយព្រោះដោយសារតែវាចិត្តចូលវស្សាហើយនៅតាមកន្លែងដែលត្រូវទៅរោនោះគឺត្រូវបានញាតិញោមគាត់ដែលជាម្ចាស់ស្រែម្ចាស់ចកាគាត់ព្យួរអស់ហើយអញ្ចឹងទៅមិនអាចចូលឡានកើតមិនអាចដើរទៅកើតអញ្ចឹងគាត់ជួបទុកគ្រោះត្រូវគាត់ខែវស្សាអញ្ចឹងណាអញ្ចឹងទៅក៏សម្រាប់ទៅប៉ុន្តែគាត់ថាមានគម្រោងហ្នឹងម្ដងទៀតប៉ុន្តែមិនទាន់ប្រាប់ញាតិញោមច្បាស់លាស់ទេហ្នឹងហើយតែគម្រោងក្នុងការចែកនេះវាទ្រង់ទ្រាយល្មមអីទេហើយជាអាចនឹងមានគម្រោងចែកតែមិនទាន់ដឹងថាពេលណាទេព្រោះឥឡូវនេះវាកំពុងតែរោពិបាកថ្នាំសាច់ស្អាតញាតិញោមហ្នឹងដូចលមៀតអញ្ចឹងណាញាតិញោមឃើញហើយនេះថ្នាំសាច់ស្អាតមកមុខទៀតលឿងតង៉ែស្អាតសាច់ហ្នឹងហើយមកមុខទៀតសាច់លឿងស្អាតណា4មុខទាំងអស់អានេះមកមុខទៀតថ្នាំសាច់ស្អាតពណ៌ដូចគ្នាទាំងអស់នេះថ្នាំសាច់ស្អាតមកមុខទៀតញាតិញោមអូសសាច់នឹងដូចគ្នាទាំងអស់លឿងទាំងណែទាំងអស់តែមួយនេះសាច់ស្អាតមកមុខទៀតអានេះបង្ហាញប្រាប់ញាតិញោម2មុខគឺសាច់ដូចគ្នាទាំងអស់ថ្នាំសាច់ស្អាតញាតិញោមអានេះដាក់4មុខចូលគ្នាហើយហើយយើងដាក់លាយវាម៉ត់ហើយនេះសម្រាប់អាត្មាដាក់4មុខហ្នឹងគឺ4មុខហើយញាតិញោមមកមើលនេះលាយចេះ4លាយហ្នឹងយើងដាក់4មុខហើយវាថ្នាំសាច់ស្អាតយើងច្បល់វាចូលទៅមកដោយសារខ្លះមុនទៅវាយើងហាលបានស្ងួតអញ្ចឹងទៅវាចេញវាពណ៌ខ្លះរៀងដូចសខ្លះលឿងខ្លាំងប៉ុន្តែលឿងខ្លាំងហ្នឹងសារតែវាស្រស់អញ្ចឹងញាតិញោមពណ៌នេះយើងចាប់ផ្ដើមលាយវាអញ្ចឹងទៅអានេះសម្រាប់4មុខតែអាត្មាដាក់មកឈុតធំនេះអានេះបានយូរដែរអាចយកវាទៅហាលបន្តទៀតសម្រាប់ចាប់ពីលើញាតិញោមឃើញឲ្យច្បាស់សាច់ថ្នាំនេះ4មុខនេះនោះគឺ4មុខយើងតាមពិតទៅសាច់វាលឿងអញ្ចឹងដូចគ្នាទាំងអស់ទេប៉ុន្តែដោយសារវាមានហាលមុនហាលក្រោយហ្នឹងសាច់ស្អាតហ្នឹងធ្វើឲ្យស្អាតអាយុ50មកជាដូច17 18ឆ្នាំអញ្ចឹង16 17ឆ្នាំអញ្ចឹងនេះគឺយើងលាយម៉ត់អញ្ចឹងទៅលាយវាឲ្យគ្នាអញ្ចឹងមកចាប់ថ្នាំមើលឲ្យញាតិញោមមើលតិចមកហ្នឹងលាយ4មុខចូលគ្នាអញ្ចឹងញោម4មុខគឺសាច់លឿងដូចគ្នាទាំងអស់ប៉ុន្តែវាដោយសារវាមួយខ្លះរៀងយើងហាលទៅវាស្ងួតទៅចេញដូចរៀងពណ៌រៀងសប៉ុន្តែតាមពិតវាលឿងដូចគ្នាទេសាច់លឿងដូចគ្នាតែមួយប៉ុន្តែនេះវាមានលាយយើងលាយស្រស់ទៅយើងលាយដូចថាឥឡូវយើងថ្លឹងអាមុនហ្នឹងវាស្ងួតហើយតែ1គីឡូ2ខាំហើយតែក្រោយនេះយើងដាក់1គីឡូ5ខាំ1គីឡូ5ខាំអីចឹងទៅដើម្បីឲ្យគឺស្ងួតទៅស្មើគ្នានិយាយចឹងទៅ
tới rồi mọt tới chăm viên vô kìa đặt hà và to tiết là class ấy đặt đằng đấy ban chân nặng giờ tôi nghe sẽ mọt thành từ sạch sạch nên thì lì giống máu trôi